សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តពពលិកបពជិនស្ដាប់ព្រះពុទ្ធតម្រាស់នោះហើយទើបសន្សំសន្សំអង្គុយចុះក្នុងទីដ៏សមគួររបស់ខ្លួនព្រះមានព្រះភិយទ្រង់ទូនមាននិងទ្រង់អនុញ្ញាតឲ្យជាភិក្ខុក្នុងធម្មវិន័យនេះដល់ពពលិកបពជិនដោយប្រទានអវត្ត3ប្រការដែលមាននៅក្នុងបាលីគម្ពីរសង្យុត្តនិកាយនិទានវគ្គបញ្ជាក់ថា1មនីលកស្សបៈអ្នកគប្បីសិក្សាថាយើងនឹងចូលទៅតាំងសេចក្តីអៀនខ្មាស់និងការកោតក្រែងក្នុងភិក្ខុទាំងឡាយដែលជាអ្នកចាស់អ្នកថ្មីនិងកណ្ដាលយ៉ាងខ្លាំងក្លា2យើងនឹងស្ដាប់ធម៌យ៉ាងណាមួយដែលប្រកបដោយកុសលយើងនឹងផ្ទៀងសត្វតៈស្ដាប់ធម៌នោះពិចារណាសេចក្តី3យើងនឹងមិនលះបង់សតិដែលប្រព្រឹត្តទៅក្នុងកាយគឺពិចារណារាងកាយជាអារម្មណ៍កាលព្រះមានព្រះភិយប្រោសប្រទានព្រះពុទ្ធអវាទដូច្នេះហើយទើបស្ដេចចេញចាកពហុពតតកនិគ្រោធមានពពលិមាណពដែលបានទទួលការបួសក្នុងជនមេយុជួលវិជរិយហើយនឹងមានឈ្មោះប្រកាសតាមត្រកូលថាកស្សបៈជាបច្ឆាសមណៈព្រះវរកាយរបស់ព្រះមានព្រះភិយវិចិត្រដោយព្រះលក្ខណៈរបស់មហាបុរស32ប្រការចំណែករាងកាយរបស់ព្រះមហាកស្សបៈទេប្រដាប់ដោយលក្ខណៈរបស់មហាបុរស7ប្រការព្រះមហាកស្សបៈទេដើរតាមក្រោយព្រះមានព្រះភិយទើបដូចជាទូកតូចជាលំអសម្រាប់ទូកធំតែទូកតូចជាទូកដែលធ្វើដោយមាសព្រះមានព្រះភិយស្ដេចយាងទៅបានបន្តិចទើបទ្រង់កិច្ចចិញ្ចាក់ផ្លូវដើម្បីទ្រង់សម្រាកនិងទ្រង់សម្ដែងព្រះអការៈចង់គង់ក្រោមដើមឈើមួយនៅក្បែរផ្លូវនោះព្រះមហាកស្សបៈទេយល់នៅព្រះបំណងនោះទើបបត់សម្ពុតសង្ឃដីរបស់ខ្លួនឲ្យជា4ជាន់ហើយក្រាលជាអាសនៈថ្វាយព្រះមានព្រះភិយប្រថាប់គង់លើសង្ឃដីនោះហើយទ្រង់ស្ទាបសង្ឃដីដោយព្រះហស្តហើយត្រាស់ថាកស្សបៈសម្ពុតសង្ឃដីរបស់អ្នកសាច់ទុនណាស់បបិទ្ធព្រះមានព្រះភិយដ៏ចម្រើនសូមព្រះអង្គប្រោសប្រាសសម្ពុតទាំងនេះចុះព្រះអង្គព្រះមហាកស្សបៈទេជ្រាបព្រះពុទ្ធបំណងទើបថ្វាយសម្ពុតទាំងនោះព្រះមានព្រះភិយត្រាស់ថាកស្សបៈអ្នកដណ្ដប់សម្ពុតមួយណាទៅព្រះកស្សបៈក្រាបទូលថាបើខ្ញុំព្រះអង្គបានសម្ពុតបង្សកលជីវររបស់ព្រះអង្គនឹងនាំមកធ្វើជាសម្ពុតសង្ឃដីមនីលកស្សបៈសម្ពុតបង្សកលទាំងនេះជាសម្ពុតដែលតថាគតប្រែចាស់ហើយអ្នកអាចប្រើបានឬហើយសម្ពុតបង្សកលនេះក្នុងថ្ងៃដែលតថាគតកាន់យកផែនដីកំរើករហូតដល់ទឹកត្រូវផែនដីនៅខាងក្រោមសម្ពុតបង្សកលទាំងនេះឈ្មោះថាជាសម្ពុតដែលប្រពុតទាំងឡាយប្រើប្រាស់ចាស់ហើយអ្នកដែលមានគុណធម៌តិចមិនអាចប្រើបានចំណែកអ្នកដែលមានកម្លាំងល្មមមាននិស្ស័យការសម្ពុតបង្សកលនឹងជាអ្នកអាចធ្វើវត្តបដិបត្តិក្នុងការសមាទានបង្សកលឲ្យបរិសុទ្ធទើបនឹងប្រប្រាស់សម្ពុតទាំងនេះបានព្រះអង្គត្រាស់អធិប្បាយនៅសេចក្តីសំខាន់របស់សម្ពុតទាំងនោះហើយទ្រង់បដូរសម្ពុតសង្ឃដីនឹងព្រះមហាកស្សបៈទេក៏ការទ្រង់បដូរហើយទើបទ្រង់ដណ្ដប់សម្ពុតសង្ឃដីរបស់ព្រះថេរៈចំណែកព្រះមហាកស្សបៈទេទទួលសម្ពុតអំពីព្រះមានព្រះភិយជាម្ចាស់មកដណ្ដប់ក
ក្នុងខណៈនោះផែនដីដ៏ធំដែលមិនមានវិញ្ញាណតែបានកើតមានអាការៈញាប់ញ័រចុះទៅរហូតដល់ទឹកត្រូវផែនដីហាក់បីដូចជាក្រាបទូលថាព្រះអង្គទ្រង់ធ្វើវត្ថុដែលទ្រង់ធ្វើបានដល់កម្រសម្ពុតសង្កេតីរបស់ព្រះអង្គទ្រង់ប្រើមិនធ្លាប់ប្រទានដល់សាវករូបណាឡើយខ្ញុំព្រះអង្គមិនអាចត្រួតត្រងគុណនេះបានទេដូច្នេះចំណាយព្រះមហាកស្សបៈមិនមានចិត្តសំផុលឡើងដោយមេញគឺការប្រកាន់ថាយើងជាអ្នកដែលជាទីប្រោះប្រានរបស់ព្រះមានព្រះភិយតែលោកត្រឡប់ជាមានគំនិតគិតថាឥឡូវនេះយើងបានសម្ពុតដែលព្រះអង្គទ្រង់ប្រើប្រាស់យើងគួរធ្វើសេចក្តីល្អឲ្យក្រៃលែងឡើងទៅទៀតហើយក៏សមាទានទុដងគឺអង្គជាគ្រឿងកំចាត់បងកិលេសមានទាំងអស់13ប្រការតែលោកសមាទានជានិច3ប្រការគឺ1សមាទានប្រើសម្ពុតបងសកលជីវរ2ត្រាច់បិណ្ឌបាតជាប្រចាំ3នៅព្រៃជីវ័តសំបីលោកនៅទីចិត្តព្រះមានព្រះភិក្ខក៏ដោយតែលោកនៅតែប្រព្រឹត្តបដិបត្តិដូចនេះជានិច្ចលោកនៅជាពុទ្ធជនត្រឹម7ថ្ងៃចាប់ពីថ្ងៃដែលបានឧបសម្បទាមកលោកអរុណរះទី8លោកក៏បានសម្រេចអរហត្តផលជាព្រះអរហន្តព្រមដោយបរិសម្បទា4វិមោក8អភិញ្ញា6ដោយហេតុផលដែលព្រះមហាកស្សបៈជាអ្នកបរិបត្តិក្នុងទុដងយ៉ាងតឹងរឹងទើបព្រះមានព្រះភិយទ្រង់តែងតាំងលោកក្នុងតំណែងជាអ្នកត្រួតត្រងទុដងដល់លើជាងសាវកដទៃក្រៅពីនេះទៀតព្រះមហាកស្សបៈនៅមានគុណដែលព្រះមានព្រះភិយត្រាស់សរសើរច្រើនប្រការទៀតដូចជាត្រាស់ថាកស្សបៈមានធម៌ជាគ្រឿងនៅជានិច្ចកាលប្រងប្រទានសម្ពុតសង្កេតីឲ្យនិងទ្រង់ទទួលសម្ពុតរបស់មហាកស្សបៈទេទៅកស្សបៈប្រៀបដូចជាព្រះច័ន្ទចរចូលកាន់ត្រកូលទាំងឡាយជាអ្នកប្រាថ្នាតេជមានសេចក្តីសន្តោសនឹងត្រាស់ទូលមានឲ្យភិក្ខុទាំងឡាយកាន់យកជាគំរូកស្សបៈចូលទៅជិតត្រកូលហើយទាញកាយនិងចិត្តឲ្យឆ្ងាយប្រព្រឹត្តខ្លួនជាមនុស្សថ្មីជានិច្ចមិនស្និទ្ធស្នាលជានិច្ចមិនឆ្កងកាយវិជានិងចិត្តក្នុងត្រកូលជានិច្ចចិត្តមិនជាប់ជំពាក់នៅក្នុងត្រកូលទាំងនោះដោយតាំងចិត្តយ៉ាងកណ្ដាលថាអ្នកប្រាថ្នាលៀបចូលបានលៀបអ្នកប្រាថ្នាបុណ្យចូលបានបុណ្យខ្លួនឯងពេលបានលៀបមានសេចក្តីសប្បាយចិត្តយ៉ាងណាអ្នកដទៃក៏មានសេចក្តីសប្បាយចិត្តដូច្នោះកស្សបៈមានចិត្តប្រកបដោយមេត្តាករុណាសម្ដែងធម៌ដល់អ្នកដទៃព្រះមានព្រះភិយទ្រង់ទូនមានភិក្ខុទាំងឡាយឲ្យប្រព្រឹត្តដោយប្រពៃទ្រង់លើកព្រះមហាកស្សបៈឡើងជាគតិការឈឺស្កាត់រមែងមានដល់សពសត្វគ្រប់ជំពូកមិនថាអ្នកនោះពុទ្ធជនឬព្រះអរិយបុគ្គលឯព្រះមហាកស្សបៈជារយៈសាវកដ៏លើកដោយទុដងវត្តក្តីក៏លោកនៅតែមានជំងឺឈឺធ្ងន់បានដោយមានរឿងចារឹកទុកក្នុងបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈនៃគិលានសូត្រនិងក្នុងបាលីគម្ពីរខុទ្ទកនិកាយឧទានបញ្ជាក់ថាសម័យព្រះមានព្រះភិយប្រថាប់គង់នៅវត្តវេលវ័នកលន្តិកនិវបស្ថានដែលតាំងនៅជិតក្រុងរាជគ្រឹះក្នុងសម័យនោះព្រះមហាកស្សបៈនៅលាអង្គពុផលិគុហាមានអពាធមិនសប្បាយយ៉ាងខ្លាំងបានទទួលនៅទុក្ខវេទនាយ៉ាងក្រាស់ក្រែលគ្រានោះព្រះមានព្រះភិយស្ដេចចេញចាកទីសំងំក្នុងពេលល្ងាច
ទើបយើងចូលទៅរកព្រះមហាកស្សបទេហើយប្រថាប់គង់លើអាសនៈដែលគេក្រាលទុកនោះព្រះអង្គចូលទៅដល់ហើយទ្រង់ត្រាស់សួរព្រះមហាកស្សបទេថាមនីរកស្សបៈអ្នកល្មមអត់ធន់បានទេល្មមញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានទេទុក្ខវេទនាស្រាលចុះមិនចម្រើនឡើងខ្លះឬទេការស្រាលចុះរមែងប្រកបការចម្រើនឡើងរមែងមិនប្រកបឬព្រះមហាកស្សបទេក្រាបទូលថាបបិទ្ធព្រះអង្គតចម្រើនខ្ញុំព្រះអង្គអត់ធន់មិនបានទេញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅមិនបានទេទុក្ខវេទនារបស់ខ្ញុំព្រះអង្គចម្រើនឡើងខ្លាំងណាស់មិនស្រាក់ស្រានឡើយការចម្រើនឡើងរមែងប្រកបការធូរស្រាលរមែងមិនប្រកបឡើយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ថាមនីលកស្សបៈពុយចង្គៈអង្គធម៌ជាគ្រឿងត្រាស់ដឹងមាន7ប្រការនេះតថាគុណសម្ដែងទុកប្រពៃហើយដែលបុគ្គលចម្រើនហើយធ្វើឲ្យចរានហើយរមែងប្រព្រឹត្តទៅដើម្បីសេចក្តីដឹងយ៉ាងត្រៃលែងដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានពុយចង្គៈ7តើដូចម្ដេចមនីលកស្សបៈសតិសម្ពុយចង្គៈតថាគុណពលទុកប្រពៃហើយដែលបុគ្គលចម្រើនហើយធ្វើឲ្យចរានហើយរមែងប្រព្រឹត្តទៅដើម្បីសេចក្តីដឹងយ៉ាងត្រៃលែងប្រព្រឹត្តទៅដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានធម្មវិជ្ជៈសម្ពុយចង្គៈអង្គនេះធ្វើជាគ្រឿងត្រាស់ដឹងគឺបញ្ញាវិរិយៈសម្ពុយចង្គៈបិតិសម្ពុយចង្គៈបសុទ្ធិសម្ពុយចង្គៈសមាធិសម្ពុយចង្គៈឧបេក្ខាសម្ពុយចង្គៈតថាគតសម្ដែងទុកប្រពៃហើយដែលបុគ្គលចម្រើនហើយធ្វើឲ្យច្រើនហើយរមែងប្រព្រឹត្តទៅដើម្បីការដឹងយ៉ាងក្រៃលែងដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានមនីលកស្សបៈពុជាង្គៈ7ប្រការនេះឯងតថាគតសម្ដែងទុកប្រពៃហើយដែលបុគ្គលចម្រើនហើយធ្វើឲ្យច្រើនហើយរមែងប្រព្រឹត្តទៅដើម្បីសេចក្តីដឹងយ៉ាងក្រៃលែងដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានព្រះមហាកស្សបៈទេក្រាបទូលសរសើរថាបបិទ្ធព្រះមានព្រះភិយពុជាង្គៈនេះល្អណាស់បបិទ្ធព្រះសគុណពុជាង្គៈនេះល្អណាស់ព្រះអង្គព្រះមានព្រះភិយបានត្រាស់ភាសិតនេះហើយព្រះមហាកស្សបៈទេរីករាយត្រេកអរនឹងភាសិតរបស់ព្រះមានព្រះភិយហើយលោកក៏ផុតចាកអាពាធនោះបានទាំងអាពាធនោះព្រះមហាកស្សបៈទេក៏លះបានហើយក្រោយពីព្រះមហាកស្សបៈទេជាសះស្បើយចាកអាពាធហើយលោកមានបំណងនឹងបិណ្ឌបាតដល់គុណធម៌របស់លោកសំបីពួកទេវតាក៏បំណងដាក់បាតដល់លោកដែលមានរឿងចារឹកទុកក្នុងបាលីគម្ពីរខុទ្ទកនិកាយឧទានបញ្ជាក់ថាកាលព្រះមហាកស្សបៈទេជាសះស្បើយចាកអាពាធហើយគិតថាថ្ងៃនេះយើងនឹងចូលទៅបិណ្ឌបាតនៅក្រុងរាជគ្រឹះក្នុងគ្រានោះទេពធីតា500មានសេចក្តីជ្រះថ្លាប្រាថ្នានឹងប្រគេនអាហារបិណ្ឌបាតចំពោះព្រះមហាកស្សបៈទេតែព្រះមហាកស្សបៈទេមិនព្រមទទួលអាហារបិណ្ឌបាតរបស់ទេពធីតា500នាក់នោះទេគឺលោកគ្រប់បាននឹងជាបរចូលទៅតាមក្រុងរាជគ្រឹះដើរទៅតាមច្រករបស់ពួកជាងដំបាញ់ដែលជាច្រករបស់ពួកមនុស្សក្រខ្សត់គ្រានោះព្រះមានព្រះភិយទ្រង់ជ្រាបរឿងនេះជាច្បាស់ហើយទើបទ្រង់បន្លឺព្រះឧទានឡើងក្នុងពេលនោះថាបុគ្គលដែលជាអ្នកមិនចិញ្ចឹមអ្នកដទៃដឹងជាច្បាស់អ្នកទូនមានខ្លួនតាំងនៅក្នុងសារធម៌អ្នកអស់អាសវៈ
អ្នកមានទោសៈខ្ជាចោលហើយតថាគតហៅអ្នកនោះថាជាព្រាហ្មណ៍សេចក្តីក្នុងបាលីដែលពោលមកហើយនេះមានពាក្យអធិប្បាយតាមនេះដែលព្រះអត្ថកថាចារ្យបានចារឹកទុកដែលមានសេចក្តីប្រកាសក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីបញ្ជាក់ថាពាក្យថារាជគ្រឹះប្រថាព្រះរាជាទ្រង់ហួងហែងព្រោះក្រុងនោះជាក្រុងដែលព្រះបាទមន្ទីទុរីនិងមហាកូវិន្ទរីជាដើមទ្រង់បានគ្រប់គ្រងជាប់តគ្នាមកក្រុងរាជគ្រឹះមានពាក្យពណ៌នាទុកម្យ៉ាងទៀតថាជាក្រុងដែលសត្រូវចូលរុករៀនបានដោយកម្រក្រុងរាជគ្រឹះនោះបើមានព្រះពុទ្ធជាម្ចាស់ទ្រង់កើតឡើងឬមានស្ដេចចក្រពត្តិទ្រង់កើតឡើងក្នុងវិលានាក៏ជាក្រុងឡើងក្នុងវិលាននោះក្រៅអំពីនោះក៏ជាតំបន់រហោស្ថានคล้ายជាព្រៃដែលមានពួកយក្សគ្រប់គ្រងរាសាពាក្យថាវេលវ័នជាសួនឫស្សីរបស់ព្រះបាទក្រុងរាជគ្រឹះឡោមព័ទ្ធដោយកំពែងកំពូល18ហត្ថជាទីស្ថានព្រះរាជទានចំណីដល់សត្វកង្ហែនកាលតមកព្រះបាទពំពិសាជាបរមក្សត្រក្នុងក្រុងរាជគ្រឹះបានថ្វាយចំពោះព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានហើយស្ដេចទ្រង់កសាងព្រះគន្ធកុដិធំនិងប្រាសាទនឹងកត់ដែលជាទីស្នាក់អាស្រ័យទាំងមណ្ឌបនិងទីចង្ក្រមរហូតដល់ខ្លោងទ្វារជាដើមប្រគេនដល់ភិក្ខុសង្ឃខាងក្រៅព្រះរាជឧសៀននោះឡោមព័ទ្ធដោយឫស្សីមើលទៅគួរឲ្យរីករាយទើបបាននាមថាវេលវ័នពាក្យថាកលន្តកនិវេបស្ថានប្រែថាទីឲ្យចំណេញដល់សត្វកង្ហែនពោលគឺក្នុងកាលមុនមានព្រះមហាក្សត្រមួយព្រះអង្គដែលសោយរាជ្យសម្បត្តិក្នុងក្រុងរាជគ្រឹះនោះព្រះអង្គបានយាងប្រពាតព្រះរាជឧទ្យាននោះវេលាដែលព្រះអង្គទ្រង់ស្រវឹងសុរាក៏ផ្ទុំលក់ក្នុងទីដ៏សុខស្រួលមួយចំណែករាជបរិវារឃើញថាព្រះរាជាផ្ទុំលក់ហើយក៏នាំគ្នាដើរលេងក្នុងព្រះរាជឧទ្យានដើម្បីបេះផ្កាឈើជាដើមតាមសេចក្តីប្រាថ្នារបស់ខ្លួនគ្រានោះមានពស់វែកខ្មៅបានធំក្លិនសុរាក៏លូនចេញមកអំពីរុននៃដើមឈើមួយដោយលូនឈ្មោះមុខត្រង់ទៅរកព្រះមហាក្សត្រដែលផ្ទុំរុក្ខទេវតាមួយអង្គបានឃើញដូច្នោះមានចិត្តមេត្តាប្រាថ្នានឹងឲ្យជីវិតដល់ព្រះមហាក្សត្រទើបនិមិត្តកាយជាសត្វកង្ហែនទៅស្រែកនៅជិតព្រះសោតព្រះមហាក្សត្រនោះព្រះមហាក្សត្រក៏ភ្ញាក់ពីផ្ទុំឡើងភ្លាមពោះវៃខ្មៅនោះក៏លូនត្រឡប់ទៅកាន់រុនឈើរបស់ខ្លួនវិញព្រះមហាក្សត្រទ្រង់ឃើញហេតុការថាសត្វកង្ហែនមានគុណដល់ព្រះអង្គណាស់ទើបប្រោសឲ្យព្រះរាជទានចំណីដល់វងសត្វកង្ហែនដែលមាននៅក្នុងព្រះរាជឧទ្យាននោះទាំងបង្គាប់ឲ្យប្រកាសព្រះរាជទានអភ័យមិនឲ្យអ្នកណាមួយបៀតបៀនដល់វងសត្វកង្ហែនទាំងនោះឡើយព្រោះដូច្នោះព្រះរាជឧទ្យាននោះទើបឈ្មោះថាកលន្តកនិវេបស្ថានជាទីព្រះរាជទានចំណីដល់សត្វកង្ហែនវេលាតមកមានឈ្មោះហៅរួមជាមួយពាក្យថាព្រះវេលវ័នកលន្តកនិវេបស្ថានពាក្យថាលអាងពពលិគុហាព្រះថាលអាងដីភ្លៃគឺមានដើមដីភ្លៃមួយដើមដុះនៅជិតមាត់លអាងព្រះមហាកស្សបទេបានកើតជំងឺគឺឈឺធ្ងន់នៅលអាងពពលិគុហាតែលោកបានជាអ្នកមានសតិសម្បជញ្ញៈអត់ធន់ចំពោះវេទនានោះបានទាំងព្រះមានព្រះភិក្ខុក៏ទ្រង់បានជៀងទៅសំដែងពុជ្ឈង្គៈបរិទ្ធឲ្យព្រះមហាកស្សបទេស្ដាប់កាលព្រះធរៈបានស្ដាប់ហើយក៏ជាសះស្បើយចាកអាពាធដោយអំណាចពុជ្ឈង្គៈដែលព្រះពុទ្ធអង្គទ្រង់សម្ដែង
ចំណុចនេះសំពិតដោយដែលព្រះពុទ្ធជាម្ចាស់ត្រាស់ទុកក្នុងភោជង្គៈសង្យុត្តបញ្ជាក់ថាគ្រានោះព្រះមហាកស្សបត្ថេរមានជំងឺធ្ងន់មានទុក្ខវេទនានៅក្នុងល្អាងពពលិគុហាលោកដល់វេលាល្ងាចព្រះមានព្រះភិយាយាងចេញចាកទីប្រថាប់គង់ស្ដេចទ្រង់យាងទៅសួរសុខទុក្ខព្រះមហាកស្សបត្ថេរទ្រង់គង់លើអាសនៈដែលរៀបចំទុកហើយទើបត្រាស់សួរថាមនីលកស្សបៈសរិយជនគឺរាងកាយដែលប្រកបដោយចក្រ4មានទ្វារ9របស់អ្នកល្មមអត់ធន់បានឬទេល្មមយ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅបានឬទេទុក្ខវេទនាស្រាលចុះមិនចម្រើនឡើងឬការថយចុះនៃទុក្ខវេទនាបានប្រកាសឡើងឬការចម្រើនឡើងនៃទុក្ខវេទនាមិនប្រកាសឬព្រះមហាកស្សបទេក្រាបទូលថាលោកមនីលកស្សបៈភោជង្គៈ7ប្រកាសបានដល់1សតិគឺសេចក្តីរលឹកបាន2ធម្មវិជ្ជៈគឺការឆ្លុះបញ្ចាំងធម៌ឬការវិនិច្ឆ័យធម៌3វិរិយៈគឺសេចក្តីព្យាយាម4បិតិគឺសេចក្តីឆ្អែតចិត្ត5បស្សតិគឺសេចក្តីស្ងប់ចិត្ត6សមាធិគឺការតាំងចិត្តមាំ7ឧបេក្ខាគឺសេចក្តីព្រងើយមនីលកស្សបៈភោជង្គៈ7ប្រការនេះឯងជាធម៌ដែលតថាគតសម្ដែងទុកប្រពៃហើយអប់រំទុកល្អហើយធ្វើឲ្យចម្រើនហើយរមែងប្រព្រឹត្តទៅដើម្បីការដឹងយ៉ាងក្រៃលែងដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានព្រះមហាកស្សបត្ថេរក្រាបទូលថាបបិទ្ធព្រះមានព្រះភិយពុជាគៈល្អពិតបបិទ្ធព្រះសគុណពុជាគៈល្អពិតកាលព្រះមានព្រះភិយប្រទានព្រះធម្មទេសនាពុជាគៈ7ប្រការនេះហើយព្រះមហាកស្សបត្ថេរសប្បាយចិត្តត្រេកអរក្នុងភាសិតរបស់ព្រះមានព្រះភិយហើយលោកក៏ជាសះស្បើយចាក់អាពាធនោះភ្លាមទាំងអាពាធនោះក៏ឈ្មោះថាព្រះមហាកស្សបៈលះបានហើយយ៉ាងនោះដែលពលថាព្រះមហាកស្សបត្ថេរគិតថាយើងនឹងទៅបិណ្ឌបាតនៅក្រុងរាជគ្រឹះនោះគឺកាលមុនលោកបានឆាន់អាហារបិណ្ឌបាតដែលពួកអន្តេវាសិករបស់លោកបានចាត់ចែងប្រគេនក្នុងវេលាដែលលោកឈឺនៅខាងក្នុងល្អាងប៉ុណ្ណោះលោកមិនបានត្រាច់ទៅបិណ្ឌបាតក្នុងទីណាមួយព្រោះដូច្នោះការលោកជាជំងឺហើយទើបគិតថាថ្ងៃនេះយើងនឹងចូលទៅបិណ្ឌបាតនៅក្រុងរាជគ្រឹះក្នុងព្រឹកថ្ងៃនោះពួកទេពធីតា500នាក់ជាស្រីស្នំរបស់សកទេវរាជបាននាំគ្នាចាត់ចែងអាហារបិណ្ឌបាតដាក់ក្នុងភាជន៍មាស500សម្រាប់ហើយទៅរង់ចាំនៅចន្លោះផ្លូវដោយព្រមព្រៀងគ្នាថានឹងដាក់បាតព្រះមហាកស្សបត្ថេរលោកព្រះមហាកស្សបត្ថេរមកដល់ពួកទេពធីតាទាំងនោះក៏ក្រាបទូលថាសូមលោកម្ចាស់ប្រោះទទួលអាហារបិណ្ឌបាតរបស់នាងខ្ញុំដើម្បីសង្គ្រោះពួកនាងខ្ញុំផងចុះមូលហេតុដែលពួកទេពធីតាទាំងនោះបានចុះមកដើម្បីដាក់បាតព្រះមហាកស្សបត្ថេរដោយសកទេវរាជទ្រង់ជ្រាបវរៈចិត្តរបស់ព្រះថេរៈដែលទឹកនឹងចូលទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះទើបព្រះអង្គមានទេវៈបញ្ជាថាពួកនាងចូលនាំគ្នាទៅដាក់បាតលោកម្ចាស់មហាកស្សបៈចុះដើម្បីបានជាទីពឹងដល់ខ្លួនក្នុងការជាខាងមុខតាមពិតសកទេវរាជមានព្រះតម្រិះថាការលោកម្ចាស់មហាកស្សបៈទទួលអាហារបិណ្ឌបាតរបស់នាងទេពអសរណាមួយក្នុងបណ្ដានាងទេពអសរទាំងនោះនឹងបានទទួលអានិសង្ឃដែលជាប្រយោជន៍អនុគ្រោះ
និងសេចក្តីសុខអស់កាលជូរចំណែកដូចម្ចាស់បានហាមនាងទេបសរទាំងនោះថាពួកនាងបានធ្វើបុណ្យទុកហើយសុទ្ធតែមានទិព្វសម្បត្តិជាច្រើនចូលគេចទៅអាត្មានិងសង្គ្រោះដល់មនុស្សក្រខ្សត់ឯនាងទេបសរទាំងនោះទើបពោលអង្វររកទៀតថាសូមលោកម្ចាស់កុំឲ្យពួកនាងខ្ញុំសាបសូន្យចក្រគុណបុណ្យកុសលឡើយចូលប្រោសសង្គ្រោះដល់ពួកនាងខ្ញុំផងចុះព្រះមហាកស្សបទេបានពោលហាមជាលើកទី2តែកាលទេពអសរទាំងនោះមិនព្រមស្ដាប់ទើបលោកផ្ទាត់ម្រាមដៃពោលថាពួកនាងមិនស្គាល់ប្រមាណរបស់ខ្លួនចូលនាំគ្នាទៅឲ្យផុតអំពីទីនេះទៅនាងទេពអសរទាំងនោះបានឮសំឡេងផ្ទាត់ម្រាមដៃរបស់ព្រះថេរៈក៏មិនអាចជជែកនៅតទៅទៀតទើបនាំគ្នាទៅកាន់ទេវលោកដូចដើមចំណែកព្រះមហាកស្សបទេក៏ដណ្ដប់ចីវរនិងកាន់បាត្រចូលទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះត្រាច់ទៅតាមច្រកល្ហករបស់ពួកជាងដំបានដែលជាដែនដីរបស់ពួកជនក្រខ្សត់ព្រះមានព្រះភិយាទ្រង់ពិចារណាថាពេលនេះកស្សបៈជាបុត្ររបស់តថាគតសះស្បើយចាកអាពាធហើយធ្វើអ្វីនោះទាំងដែលព្រះអង្គគង់នៅវត្តវេលវ័នមហាវិហារតបឃើញដោយទិព្វចក្ខុថាកស្សបៈកំពុងត្រាច់បណ្ឌបានពាក្យដែលថាព្រះមានព្រះភិយាទ្រង់ជ្រាបរឿងនោះគឺព្រះអង្គទ្រង់ជ្រាបរឿងដែលព្រះមហាកស្សបទេមិនព្រមទទួលអាហារបណ្ឌបានដែលមានមហូបក្រៀមនិងបាយច្រើនយ៉ាងដែលពួកនាងទេពអសរទាំង500នាំទៅប្រគេនដោយបំណងនឹងសង្គ្រោះដល់មនុស្សទុរគតទើបព្រះអង្គទ្រង់បន្លឺឧទានដែលសម្ដែងអានុភាពនៃសេចក្តីមមទាំរបស់ព្រះខៃណាស្រមដែលមានសេចក្តីប្រាថ្នាតិចយ៉ាងក្រៃលែងជាប្រធានរបស់ព្រះមហាកស្សបទេឡើងក្នុងវេលានោះតែម្ដងកតិគុណរបស់ព្រះមហាកស្សបទេមិនមែនតែគោរពរាប់អានចំពោះពួកមនុស្សឬទេវតាប៉ុណ្ណោះសូម្បីព្រះអិនទ្រង់ជាស្ដេចនៃទេវតាក្នុងជន្តាវតឹងក៏បានចុះមកដាក់បាតដល់ព្រះថេរៈព្រោះទ្រង់ជាថ្លាយ៉ាងក្រៃលែងក្នុងព្រះថេរៈដោយមានរឿងដំណាលទុកក្នុងព្រះបាលីគម្ពីរខុទ្ទកនិកាយឧទាននៃនន្ទវៈក្នុងមហាកស្សបសូត្រនិងក្នុងអត្ថកថាធម្មបទពុព្ភវៈក្នុងរឿងប្រគេនបិណ្ឌបាតដល់ព្រះមហាកស្សបទេបានបញ្ជាក់ថាព្រះសាស្តាការគង់នៅវត្តវេលវ័នមហាវិហារត្រាស់ព្រះធម្មទេសនាដោយទ្រង់ប្រារព្ធការប្រគេនបិណ្ឌបាតដល់ព្រះមហាកស្សបទេសេចក្តីពុស្ដាមានដូចនេះថ្ងៃមួយព្រះមហាកស្សបទេចេញចាកនិរោធសមាបត្តិក្រោយអំពីពេលដែលលោកចូលសមាបត្តិហើយបាន7ថ្ងៃលោកចេញចាកនិរោធសមាបត្តិហើយទើបគិតថាយើងនឹងត្រាច់បណ្ឌបាតតាមលំដាប់ច្រកក្នុងក្រុងរាជគ្រឹះក្នុងសម័យនោះមាននាងទេពអសរប្រមាណ500មានហើយលោកពួកនាងត្រឡប់មកវិញសកទេវរាត្រាស់សួរពួកទេពអសរទាំងនោះថាពួកនាងទៅហើយមកវិញឬនាងទេពអសរទាំងនោះក្រាបទូលថាខ្ញុំម្ចាស់ទាំងឡាយនាំគ្នាទៅដោយបំណងថានឹងប្រគេនបិណ្ឌបាតចំពោះព្រះមហាកស្សបទេដែលទើបចេញចាកសមាបត្តិព្រះអង្គសកទេវរាពួកនាងបានប្រគេនបិណ្ឌបាតហើយឬនាងទេពអសរព្រះមហាកស្សបទេមិនត្រូវការទទួលទេព្រះអង្គសកទេវរាព្រះមហាកស្សបទេពោលថាយ៉ាងណាទៅ
នាងទេពអសរព្រះមហាកស្សបៈទេរថាអាត្មានឹងធ្វើការសង្គ្រោះពួកទុរគតជន់ព្រះអង្គសកទេវរាជពួកនាងទៅដល់អាការៈដូចម្ដេចនាងទេពអសរខ្ញុំម្ចាស់ទាំងឡាយទៅដល់អាការៈដូចនេះឯងព្រះអង្គទើបសកទេវរាជត្រាស់ថាស្រីដូចពួកនាងធ្វើម៉េចនឹងប្រគេនចង្ហាន់បិណ្ឌបាតចំពោះព្រះមហាកស្សបៈទេរបានទៅហើយព្រះអង្គទ្រង់មានបំណងដើម្បីនឹងប្រគេនដល់ព្រះអង្គឯងទើបទ្រង់ថ្លែងព្រះអង្គជាមនុស្សចាស់ដែលមានភាពជរាទ្រុឌទ្រោមមានក្មេងបាក់សក់ស្កូវក្នុងកោងទ្រង់សម្ដែងធ្វើជាជាងដំបានចាស់នឹងទ្រង់ធ្វើសំបីនាងសុចិតាទេពធីតាឲ្យជាស្រីចាស់ទ្រុឌទ្រោមដូចជាព្រះអង្គដែរនឹងទ្រង់និមិត្តថ្នល់ជាងដំបានឡើងមួយខ្សែបានទ្រង់ឡើងលើកីដំបានចំណែកព្រះមហាកស្សបៈទេរដែលឈ្មោះចូលទៅក្នុងក្រុងដោយបំណងថាយើងនឹងធ្វើការសង្គ្រោះដល់មនុស្សទុរគតលោកបានឃើញថ្នល់មួយខ្សែនោះក្រៅក្រុងក៏បានឃើញមនុស្សពីរនាក់ក្នុងគណៈនោះសកទេវរាជទ្រង់កំពុងឡើងលើកីដំបានហើយនាងសុចិតាកំពុងខាអំបោះព្រះមហាកស្សបៈទេរគិតថាបុគ្គលពីរនាក់នេះសូម្បីក្នុងវេលាចាស់ទ្រុឌទ្រោមក៏នៅធ្វើការដូចនេះទៀតក្នុងក្រុងនេះអ្នកដែលជាមនុស្សទុរគតក្រៃលែងជាងបុគ្គលពីរនាក់នេះហាក់ដូចជាមិនមានទៀតទេយើងនឹងទទួលអាហារត្រឹមតែមួយវេកដែលបុគ្គលទាំងពីរនេះប្រគេនហើយដើម្បីធ្វើសេចក្តីសង្គ្រោះដល់បុគ្គលទាំងពីរនេះហើយព្រះធរៈបានដើរឆ្ពោះមុខទៅផ្ទះរបស់បុគ្គលទាំងពីរនាក់នោះសកទេវរាជទតឃើញព្រះមហាកស្សបៈកំពុងមកកាន់ផ្ទះសំណាក់របស់ខ្លួនទើបប្រាស់នឹងនាងសុចិតាថាណែនាងដ៏ចម្រើនលោកម្ចាស់របស់យើងកំពុងដើរមកផ្លូវនេះនាងចូលអង្គុយខ្លែងធ្វើដូចជាមិនឃើញលោកចំណែកខ្ញុំនឹងបញ្ឆោតលោកមួយស្របក់សិនហើយទើបប្រគេនបិណ្ឌបាតព្រះមហាកស្សបៈទេរបានមកឈរនៅទ្វារផ្ទះរបស់សកទេវរាជនិងនាងសុចិតាដែលខ្លែងជាមនុស្សចាស់ឯសកទេវរាជនិងនាងសុចិតាក៏ខ្លែងធ្វើមិនឃើញរវល់ធ្វើការងាររបស់ខ្លួនតែម្យ៉ាងលោកបន្តិចក្រោយមកទើបព្រះអង្គត្រាស់ថានៅទ្វារផ្ទះដូចជាមានព្រះធរៈឈរមួយរូបនាងចូលទៅមើលមើលនាងសុចិតាទូលតបថាអូនាយចូលទៅមើលខ្លួនឯងចុះសកទេវរាជបន្លំខ្លួនក៏ស្ដេចចេញចាកផ្ទះទ្រង់នមស្ការព្រះធរៈដោយបញ្ចាំងកិច្ចប្រដេសស្ថានដោយព្រះអង្គទ្រង់ប្រើព្រះហស្តទាំងពីរទល់នឹងជង្គង់ទាំងពីរខាងទ្រង់ដកព្រះហស្តហើយស្ដេចក្រោកឡើងអោនកាយចុះបន្តិចហើយត្រាស់ថាលោកម្ចាស់រូបនេះជាព្រះធរៈរូបណាណោះនឹងត្រាស់តទៅថាភ្នែករបស់ខ្ញុំក៏ស្រវឹងអាប់លោកព្រះអង្គត្រាស់ដូច្នេះហើយទើបទ្រង់លើកព្រះហស្តឡើងបាំងលើថ្ងាសទ្រង់សម្លឹងមើលព្រះធរៈហើយត្រាស់ថាអូស្លាប់ហើយលោកម្ចាស់ព្រះមហាកស្សបៈទេររបស់យើងយូរណាស់ហើយលោកម្ចាស់ទើបនិមន្តមកកាន់ទ្វារខ្ទមរបស់យើងមានអាហារអ្វីនៅក្នុងផ្ទះខ្លះទេនាងសុចិតាធ្វើជាប្រញាប់ប្រញាប់ហើយបានពោលតបថាមាននាយសកទេវរាជបន្លំខ្លួនត្រាស់ជាមួយព្រះមហាកស្សបៈទេរបងពិតលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់កុំគិតឡើយថាទានជារបស់សៅហ្មងឬប្រណិតសូមលោកម្ចាស់ប្រោះធ្វើសេចក្តីសង្គ្រោះដល់ខ្ញុំទាំងពីរអ្នកចុះទានគ្រាព្រះអង្គត្រាស់ដូច្នេះហើយទើបទ្រង់សូមទទួលបាទអំពីព្រះធរៈព្រះមហាកស្សបៈទេរគិតថាទានដែលប្តីប្រពន្ធពីរនាក់នេះអស់ហើយទោះបីទឹកជ្រលក់ឬក៏កន្ទក់មួយក្តាប់ក៏ដោយចុះយើងនឹងធ្វើសេចក្តីសង្គ្រោះដល់ស្វាមីភរិយាពីរនាក់នេះលោកគិតដូច្នោះហើយទើបបានឲ្យបាត់ទៅ
សកទេវរាជចូលទៅក្នុងផ្ទះហើយទ្រង់ដួសបាយជាចាក់ឆ្នាំងដាក់ក្នុងបាត្ររហូតពេញហើយទ្រង់នាំមកប្រគេនក្នុងដៃព្រះថេរៈបិណ្ឌបាតនោះបានមានសូបជញ្ជាអ្នកមហូបស្រស់និងមហូបក្រៀមបានផ្សាយក្លិនឈ្ងុយឈ្ងប់ទៅទាំងក្រុងរាជក្រឹត្យក្នុងវេលានោះព្រះមហាកស្សបតិគិតពិចារណាថាបរិយាជរានេះមានសក្តិតិចតែបិណ្ឌបាតមានសក្តិធំប្រៀបដូចជាភោជនរបស់សកទេវរាជអ្នកនេះជានរណាណោះហើយព្រះថេរៈក៏ដឹងបានថាបរិយាជរានេះជាស្ដេចសកៈទើបពោលថាព្រះអង្គទ្រង់ដណ្ដើមសម្បត្តិរបស់ទុរគតជនគឺថាព្រះអង្គទ្រង់ធ្វើកម្មដ៏ធ្ងន់អ្នកណាអ្នកណាក៏ដោយដែលជាមនុស្សទុរគតបានធ្វើទានដល់អាត្មាភាពក្នុងថ្ងៃនេះគេក៏បីបានដំណើរសេនាបតីឬក៏ដំណើរសេដ្ឋីសកទេវរាជត្រាស់ថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអ្នកដែលទុរគតក្រក់ខ្សត់ជាងខ្ញុំមិនមានឡើយព្រះមហាកស្សបតិពោលថាព្រះអង្គសោយទិព្វរាជសម្បត្តិក្នុងទេវលោកនឹងរាប់ថាជាមនុស្សទុរគតព្រោះហេតុអ្វីទៅសកទេវរាជត្រាស់ទទួលពាក្យព្រះថេរៈថាដោយដែលលោកម្ចាស់ពោលក៏ត្រឹមត្រូវហើយហើយព្រះអង្គត្រាស់ទៀតថាតែកាលព្រះពុទ្ធជាម្ចាស់ទ្រង់មិនទាន់ឧបដិទ្ធឡើងខ្ញុំបានធ្វើកល្យាណកម្មទុកកាលដល់ពុទ្ធបាតកាលគឺកាលដែលព្រះពុទ្ធទ្រង់ត្រាស់ដឹងឡើងក្នុងលោកនេះហើយទេវបុត្រដែលមានស័ក្តិស្មើគ្នា3អង្គទាំងនេះគឺ1ជលរដ្ឋទេវបុត្រ2មហារដ្ឋទេវបុត្រ3អនេកវ័នទេវបុត្របានធ្វើកល្យាណកម្មហើយបានកើតឡើងក្នុងទីចិត្តនឹងខ្ញុំជាអ្នកមានដែលជាច្រើនជាងខ្ញុំកាលទេវបុត្រទាំង3អង្គនោះនាំពួកបរិចារិកាចុះកាន់ចន្លោះផ្លូវដោយគិតថានឹងលែងអ្នកខត្តរឹកចំណែកខ្ញុំត្រូវការគេចចូលក្នុងដំណាក់ព្រោះដែលជាអំពីសរីរៈរបស់ទេវបុត្រទាំង3អង្គនោះគ្រប់សង្កត់សរីរៈរបស់ខ្ញុំតែដែលជាអំពីសរីរៈរបស់ខ្ញុំមិនអាចគ្រប់សង្កត់សរីរៈរបស់ទេវបុត្រទាំង3អង្គនោះបានទេអ្នកណានឹងជាអ្នកខ្សត់ក្រៃលែងជាងខ្ញុំទៅទៀតព្រះមហាកស្សបតិពោលហាមសកទេវរាជថាកាលបើដូច្នោះតាំងពីនេះតទៅព្រះអង្គទ្រង់កុំលួចទានរបស់ទុរគតជនយ៉ាងនេះទៀតឡើយសកទេវរាជទ្រង់សង្ស័យក្នុងការធ្វើបុណ្យនេះទើបប្រាសួរព្រះថេរៈថាបបិទ្ធលោកដ៏ចម្រើនកាលខ្ញុំក៏ហក់បោកបញ្ឆោតឲ្យទានចំពោះលោកម្ចាស់ខ្ញុំនឹងបានកុសលឬទេព្រះមហាកស្សបតិពោលថាបានព្រះអង្គសកទេវរាជត្រាស់ថាបើដូច្នោះការធ្វើកុសលក៏ចាត់ជានីតិរបស់ខ្ញុំណាលោកម្ចាស់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា